ញ៉ាំឡើងអស់ហើយថតវីដេអូបំបាច់មិញម្ដងហើយអត់បានឥឡូវថតលើកទី2ញ៉ាំអស់លេងបាត់ទឹកក្តៅអូនអូនដាក់មួយកែវមួយកែវនេះអំបិលគ្រាប់អំបិលគ្រោះមកសាព្រានេះញ៉ាំអស់បាត់ហើយញ៉ាំមុនពេលចូលគេងពេលយប់ចាព្យាបាលជំងឺខ្សោយកម្រងនោមចាខ្សោយកលៀនខូចកលៀនកម្រិត3ក៏ជាដែរខ្ញុំខ្ញុំឆែបខ្ញុំនិយាយបាយណាខ្ញុំអត់មាននិយាយលេងទេហើយអត់មានបង្ខំបងប្អូនណាញ៉ាំទេគ្រាន់តែចាំចែករំលែកទៅបងប្អូនឲ្យគាត់ជឿជាក់គាត់ញ៉ាំទៅចាបើមិនជឿជាក់កុំញ៉ាំអត់អីទេណាមិនបាច់ខមមិនអីនិយាយអីទេមកមើលក្រូចឆ្មាវិញខ្ញុំទិញសម្រាប់ស្អែកខ្ញុំញ៉ាំហើយខ្ញុំទិញច្រើនណាមិនមែនទិញគាត់ហ្នឹងទេខ្ញុំទិញអស់បាត់ថងហ្នឹងព្រោះអីយើងមួយអាទិត្យត្រូវញ៉ាំ2ថ្ងៃទឹកក្រូចឆ្មាសុទ្ធហ្មងណាចាញ៉ាំម្ដង10ផ្លែខ្ញុំញ៉ាំណាបងប្អូនអ្នកណាថាក្រូចឆ្មាញ៉ាំទៅកាហាយកាពះគឺបងប្អូនកំពុងមានជំងឺកាពះពោះវៀនហើយបានវាកាហាយកាហាយហ្នឹងហើយទីទៀតលេងកាហាយគឺវាជាមួយជីវិតហ្មងខ្ញុំអត់មានលេងសើចហើយមានយក view ទេណាចាខ្ញុំស្រឡាញ់ក្រូចឆ្មាព្យាបាលជំងឺទូទៅជំងឺមហារីកក៏មិនបាច់ខ្លាចទេញ៉ាំតាហ្នឹងជាហ្មងបើសារយើងជាតិពុលច្រើនពេកបានវាមហារីកបើមានជាតិពុលក៏មានមហារីកទេណាបងប្អូនខ្ញុំបញ្ជាក់ណាឥឡូវគេលេងខ្លាចជំងឺមហារីកគេចាគេខ្លាចអាចជំងឺមិនតន់ហន់ណាហ្នឹងហើយខ្ញុំប្រាប់ចឹង។